ដាក់ទៅដាក់ទៀតទៀតជិមូលទៅជិមូលអូនោះអានោះមេឈ្មោះនោះវាថើបគ្នាមានមេទៀតដែរមានមេនោះនោះនោះនេះជាមួយវាថើបគ្នានេះនេះនេះអាមួយសទុយនេះមេនេះអូនោះអូមកគេថើបគ្នាអីសោះអាសនោះប្រពងដែរនោះមកគេថើបគ្នាអញ្ញាគ្នាបើយមានមេកូនក្រោយនឹងអាប្រភេទនោះចូលមេដែរទឹកកូនលើពីនោះទឹកកូនស្មៅនេះឈ្មោះចូលដល់នេះឈ្មោះយោមកនេះកូនគៀបនេះណៃ